ដំឡៃជីវិតមនុស្សម្នាក់ស្មើនឹងចេក២ស្ទងចាអ្នកភូមិដេញគប់បរមម្នាក់ស្លាប់ក្រោយលួចចេកចាអើយមើលតែចំណងជើងនៃព័ត៌មានគឺមានអារម្មណ៍ថាអនិច្ចាមែនទែនបងប្អូនទាំងអស់គ្នាប្រុសខ្មែរអ៊ីស្លាមម្នាក់ត្រូវបាននគរបាលជំនាញអះអាងថាស្លាប់ដោយសារតែត្រូវនឹងវត្ថុរឹងលើក្បាលធ្ងន់ធ្ងរបន្ទាប់ពីបរិសុទ្ធត្រូវពលរដ្ឋដែលមានគ្នា30-40នាក់ដៃកាន់ដុំថ្មនិងដំបងឈើដេញគប់ក្រោយពេលជននោះត្រូវគេចោទថាបានលួចចេកពងមាន់ពីស្ទងហេតុការលួចចេកពីស្ទងដេញគប់បណ្ដាលឲ្យស្លាប់នេះបានកើតឡើងកាលពីវេលាម៉ោង 7:00 រសៀលថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020នៅចំណុចមាត់ស្រះមួយកន្លែងស្ថិតនៅក្នុងភូមិកំពង់ព្រីងសង្កាត់សេកត្បូងក្រុងតាខ្មៅខេត្តកណ្ដាលចាំបតាមនគរបាលមូលដ្ឋានជនសង្ស័យជាចោរខ្លាយជាជនរងគ្រោះចាឈ្មោះយ៉េបសុកគ្រីចាអាយុ32ឆ្នាំជាអ្នកនេសាទស្នាក់នៅលើទូកចាក្នុងសង្កាត់កោះអន្លង់ចិនក្រុងតាខ្មៅខេត្តកណ្ដាលសមត្ថកិច្ចនឹងសាកសួរអង្គថានៅវេលាម៉ោងកើតហេតុខាងលើប្រុសខ្មែរអ៊ីស្លាមរូបនេះបានលួចចេកពងមាន់របស់ប្រជាពលរដ្ឋចំនួន2ស្ទងខណៈនោះក៏ផ្អល់ដល់ពលរដ្ឋជិតខាងដែលមានគ្នាប្រមាណពី30-40នាក់ខ្លះមានកាន់ដំបងខ្លះមានកាន់ដុំថ្មចាស់បាននាំគ្នារត់ដេញគប់នឹងវាជន់សង្ស័យដែលបានស្រីថាចៅចៅពេលនោះជន់សង្ស័យបានរត់ហែលឆ្លងទឹកទន្លេមកខាងក្រៅរោងចក្រ Go Fem ចូលក្នុងទឹកស្រះបន្ទាប់ពីដេញគប់រួចមកនោះប្រជាពលរដ្ឋបានរាយការណ៍ទៅសមត្ថកិច្ចតែពេលកំពុងសមត្ថកិច្ចទៅដល់ជន់សង្ស័យបានដេកស្លាប់នៅមាត់ស្រះបាត់ទៅហើយដែលមានស្នាមរបួសរយះក្បាលហូរឈាមកំហងដែលកើតចេញពីការបាត់បង់ដោយសារចោរលួចគឺជារឿងមួយតែសំខាន់ប្រទេសមានច្បាប់គួរតែចាប់ជនសង្ស័យប្រគល់ឲ្យសមត្ថកិច្ចបើសិនជាករណីបទល្មើសជាក់ស្ដែងព្រោះរាល់បទល្មើសជាក់ស្ដែងពលរដ្ឋតែងតែជួបផ្ទាល់មានសិទ្ធិត្រឹមតែចាប់ប្រគល់ឲ្យសមត្ថកិច្ចឬនគរបាលយុត្តិធម៌ប៉ុណ្ណោះករណីសម្លាប់ក្រៅរង្វង់ច្បាប់គួរតែត្រូវបានកាត់បន្ថយឬបិទបញ្ចប់ជៀសវាងករណីជនសង្ស័យខាងលើជាចោរខ្លាចជាជនរងគ្រោះរីឯពលរដ្ឋគប់ចោលនឹងខ្លាយជាជនល្មើសទៅវិញចាបងប្អូនឃើញថានេះគឺជារឿងរ៉ាវមួយដែលមិនគួរកើតមានតតែសោះចាអ្នកខ្ញុំឃើញពីច្រើនឲ្យតែចាប់បានចោលគឺវាយសំពងវាយសំពងចាមានអ្នកខ្លះរហូតដល់ចោលនឹងស្លាប់ទៅទៀតចាអញ្ចឹងអ្នកខ្ញុំសូមបញ្ចេញយោបល់ត្រង់ចំណុចនេះបន្តិចប៉ុន្តែវាជាទស្សនៈផ្ទាល់ខ្លួនចាអ្នកខ្ញុំជឿថាម្ចាស់ទ្រព្យនឹងគឺពិតជាខឹងហើយចានៅពេលដែលចោលលួចចាប៉ុន្តែយើងគួរតែមើលតាមស្ថានភាពថាតើចោលនឹងលួចក្នុងស្ថានភាពបែបណាចាដូចជាចោលម្នាក់នេះអញ្ចឹងគាត់លួចត្រឹមតែចេកពីស្ទងចាបែរជាដេញគប់ដេញវាយរហូតដល់ទាល់តែគាត់ស្លាប់ចាគឺអនិច្ចអនិច្ចាប៉ុណ្ណាបើយើងក្លែកទៅមើលជីវភាពគ្រួសារគាត់ដែលនៅលើទឹកចាប្រហែលជាគាត់មានជីវភាពខ្វះខាតឬមួយក៏ទីទាល់ខ្លាំងហើយតើបានជាគាត់ដាច់ចិត្តមកលួចចេកទាំងពីរស្ទងនេះចាបើគាត់ស្លាប់បាត់អញ្ចឹងថាតើប្រពន្ធកូនគាត់ចានឹងត្រូវអ្នកណារាប់រងចិញ្ចឹមចានៅថ្ងៃក្រោយគឺពិតជាអនិច្ចមែនទែនបងប្អូនទាំងអស់គ្នាដោយសារតែចេកពីរស្ទងគឺត្រូវស្លាប់ចាដោយថាប្របាក់ភ្នែកមើលមែនទែនគឺអនិច្ចខ្លាំងមែនទែនចាអញ្ចឹងបងប្អូនទាំងអស់គ្នាចានេះខ្ញុំសូមចិត្តចាថ្ងៃក្រោយចាប់បានចោលកុំវាយឬមួយក៏កុំសំពោងដល់ថានឹងចាប់បើសិនជាអាចត្រឹមតែម្នាក់ម្ដាយទៅពីរដៃចាកុំយកដំដំបងដំថ្មមកវាយគ្នាគឺអាណិតខ្លាំងមែនទែនហើយមិនមែនថាកាន់ជើងចោលទេប៉ុន្តែនេះខ្ញុំមើលថាចោលនឹងលក្ខណៈបែបមិនដែរចាគាត់លួចត្រឹមតែចេកផែជាអាចនឹងកូនឬមួយក៏ខ្លួនឬមួយក៏ប្រពន្ធអាចនឹងអ្នកផ្ទះឃ្លានខ្លាំងអត់មានលុយទិញឬមួយក៏តល់ខ្លាំងទៅបានជាគាត់មកលួចបែបហ្នឹងចាបើសិនជាចោលញៀនគ្រឿងញៀនវាយប្លន់ម៉ូតូឬមួយក៏លួចរបស់ទ្រព្យធ្វើបាបប្រជាពលរដ្ឋចានេះខ្ញុំអត់កាន់ជើងទេគឺពិតជាគួរស្អប់ចាប៉ុន្តែបើត្រឹមតែចោលប៉ុណ្ណឹងចាសូមចិត្តបងប្អូនប្រជាពលរដ្ឋពិតមែនចាអរគុណអ្នកខ្ញុំសូមបញ្ចប់ព័ត៌មានទៅត្រឹមនេះចាក៏សំខាន់តែអភ័យទោសបើសិនជាអ្នកខ្ញុំចាបញ្ចេញមតិយោបល់ឬមួយក៏ធ្វើការអត្ថាធិប្បាយព័ត៌មានទៅមានកន្លែងខុសឆ្គងចង់ប្រការណាមួយចាអរគុណជម្រាបលា